ពាក្យដំបូងដែលយើងត្រូវរៀនគឺពាក្យលីសូមអានជាមួយអ្នកគ្រូលីម្ដងទៀតលីឥឡូវសូមប្រកបលអ៊ីលីម្ដងទៀតលអ៊ីលីចាឥឡូវសូមអានពាក្យលូជាមួយអ្នកគ្រូលូម្ដងទៀតលូចាសូមប្រកបលអ៊ូលូម្ដងទៀតលអ៊ូលូសូមអានជាមួយអ្នកគ្រូលើម្ដងទៀតលើសូមប្រកបលអឺលើម្ដងទៀតលអឺលើចាល្អណាស់ប្អូនសូមអានជាមួយអ្នកគ្រូទាំងអស់គ្នាលៃម្ដងទៀតលៃចាល្អណាស់ប្អូនសូមប្រកបលអីលៃម្ដងទៀតលអីលៃចាល្អណាស់សូមអានជាមួយអ្នកគ្រូលះម្ដងទៀតលះសូមប្រកបលអះលះម្ដងទៀតលអះលះសូមអានជាមួយអ្នកគ្រូរលំម្ដងទៀតរលំសូមប្រកបរលអ៊ុំលំរលំម្ដងទៀតរលអ៊ុំលំរលំសូមអានជាមួយអ្នកគ្រូលំហែម្ដងទៀតលំហែសូមប្រកបលអ៊ុំលំហអែហែលំហែម្ដងទៀតលអ៊ុំលំហអែហែលំហែសូមអានពាក្យជាមួយអ្នកគ្រូលំនៅម្ដងទៀតលំនៅសូមប្រកបលអ៊ុំលំណឪនៅលំនៅចាម្ដងទៀតបងអូនលអ៊ុំលំណឪនៅលំនៅសូមអានជាមួយអ្នកគ្រូវេលាម្ដងទៀតវេលាសូមប្រកបវអេវេលអៀលាវេលាចាម្ដងទៀតវអេវេលអៀលាវេលាចា